សួស្តីបងប្អូនទាំងអស់គ្នាតោះថ្ងៃនេះយើងធ្វើការបើកឡានឆ្លងទឹកបាទមកឆ្លងទឹកទៀតហើយបាទតោះឥឡូវយើងកុំឲ្យខាតពេលយូរយើងបើកអាធំមុនបាទអាធំមួយប្រូវិតដឹកអត្រាអរុញតោះឥឡូវយើងចាប់ផ្ដើមធ្វើការបើកតែម្ដងទៅចូលទឹកហើយយកទឹករាក់ដែរទេជាមួយកូនឡានអូអេស្កាចាំទាញពីមុខទៅទៅមិនរួចដល់ទាញអូខេស្កាមកខាងនេះតោះលើឲ្យឡាននេះមកម្ដងឡានមានសើបូមសើជីឌឌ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 ឡានអត់បញ្ហាអីទេឌឌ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 អមទីអទូចម្ដងអូមកផ្លូវអូខេមកនេះបើកម្ដង2ម្ដងទៅអូរុញដល់ទាំងដីបងអូចង់ជួបបាត់ហើយមកមួយទៀតអូខេឡើងអានេះដឹកចូលទៅទៀតឡើងជិះលើអានេះឡើងរួចទេបាទមុនពេកវ៉ា